សានសាមទឹកហុងអីគិនវូវៃខិនរួមកម្លាំងគ្នាសម្រាប់ឈៅវ៉ាន់ឈៀនគួរតែបកគលពួកវាឲ្យមកទទួលទោសបើមិនអញ្ចឹងទេថ្ងៃនេះប៉ាអូតាំងយើងដាច់ខាតមិនបញ្ឈប់ទេហ្វងតើលោកដូចចូលមកក្នុងវត្តសាលីនសម្រាប់មនុស្សផតាំងមានគ្រប់គ្រាន់លោកនៅចាំបកាយត្រូវហើយបើចង់សម្រាប់គេសោះជីវិតនោះឯងត្រូវសោះជីវិតមុនគេល្អថ្ងៃនេះយើងចង់ដឹងពួកឯងមានសមត្ថភាពទេអាត្មាជួយឯងចាំជាក្មេងប្រហើនប្រយ័ត្នលោកគ្រូមិននឹកស្មានខានជួបគ្នាច្រើនឆ្នាំក្បាច់គុណសិស្សប្អូនមិនចម្រើនបន្តិចសោះចាបងអត់អីទេអត់អីទេខានជួបគ្នាច្រើនឆ្នាំមិនក៏សិស្សប្អូនខ្វះការគួរសមម្ល៉េះអ៊ូមីមិនហ៊ានទេអ៊ូមីគ្រាន់តែមិនចង់ឃើញសិស្សរួមគ្រូកាប់សម្លាប់គ្នាយើងគឺជាសិស្សរួមគ្រូសង្ឃឹមតែសិស្សច្បងទុកមុខដល់អ៊ូមីផងដោយផ្អាកការប្រយុទ្ធមានការអីពិគ្រោះគ្នាបានតាល្អទុកមុខដល់សិស្សប្អូនស្រីចុះថ្ងៃនេះមិនគិតគូរជាមួយនឹងសិស្សប្អូនទេប៉ុន្តែនៅស្អែកនេះពេលថ្ងៃត្រង់បើឯងនៅតែមិនបកលហ្វងសៃយកហុងហៃគូនវូវៃខីននិងសាមទឹក4នាក់នេះទេយើងនឹងចូលវត្តសៅលិនយើងនឹងសម្លាប់មនុស្សដោយមិនរើសមុខទេណាកុំបន្ទោសយើងមិនទុកមុខលោកគ្រូអេសៃជាងនេះប្រមាថគេពេកហើយបដូរស្លាប់នឹងវាទៅត្រូវហើយបដូរស្លាប់ជាមួយវាទេលោកគ្រូនាំគ្នាចូលទៅត្រូវហើយចូលទៅសុំនិយាយគ្នាសិស្សច្បងពួកសេចចាំងកេងក្អាងដំឡឹងមិនបដៅពួកវាអាចារ្យដៃទៅសិស្សច្បងសិស្សច្បងលោកគ្រូលោកគ្រូអាត្មាអត់អីទេគ្រូអង្គលោកគ្រូមិនហ៎លោកមានរបួសធ្ងន់ណាស់ឆាប់គ្រាលោកចូលទៅក្នុងទៅបាទសិស្សច្បងយើងមានប្រៀបយ៉ាងច្បាស់កន្លែងទៅហើយមិនក៏ឲ្យពួកវាទៅក្នុងវត្តទៅវិញត្រីក្នុងសំណាញ់គឺរត់មិនរួចទេឥឡូវគឺទុកឱកាសឲ្យពួកវាកុំឲ្យលេចលឺទៅដល់ពិភពគុណគេថាយើងជាសិស្សច្បងមិនទុកមុខទុកមាត់ដល់សិស្សប្អូនសិស្សច្បងអញ្ចឹងគិតយ៉ាងម៉េចវិញទាំងអស់គ្នានៅទីនេះហើយរហូតដល់ថ្ងៃត្រង់ស្អែកនេះយាមល្បាតផ្លូវចេញចូលវត្តសៅលិននេះកុំឲ្យអាចតងោលណាម្នាក់រត់រួចអសោះបាទមើលសិស្សច្បងអ៊ូមីនិងសិស្សច្បងជីសាងក៏មិនមែនជាដៃគូវាដែរអាកញ្ចាស់បាក់មីនោះឥឡូវក្បាច់គុណវារីចម្រើនមួយជំហានទៀតហើយក្រែងពួកគេបានស្មើដៃគ្នាស្មើក្បាលឯងអីឥឡូវសិស្សច្បងជីសិនមានរបួសទៀតផងណាលោកគ្រូមានរបួសអញ្ចឹងយើងមិនរំយោបាយទៅវត្តសៅលីងវិញចាំបាញ់ឲ្យប្រាប់ឯងឥឡូវសិស្សប៉ាអូតាំងទាំងនោះផ្លំពាត់ចិត្តហើយចូលតាមមុខមិនបានចេញតាមក្រោយមិនរួចគិតយ៉ាងម៉េចទៅហាយខ្ញុំមានជោបាយមាត់ជោបាយត្រូវប្រើការបានផងឯងឥឡូវគ្រូបាត់បង់ក្បាច់គុណអស់ហើយលោកគ្រូមកតាមខ្ញុំមកណែនាំគ្រូទៅណាហ្នឹងនៅខាងមុខតើដល់ឥឡូវហើយយើងត្រូវទៅវត្តសៅលិនមិនមែនទៅរកពោតញ៉ាំទេប៉ុន្តែខាងមុខនេះគឺអាសាច់ចាំងចង្រៃបើខ្ញុំមានក្បាច់គុណដូចពីដើមខ្ញុំវាយឲ្យទាល់សុំចុះចាញ់ឈប់គិតទៅអ្នកខ្លះមិនខ្លាចខាតបងចំពោះមុខយើងគួរទៅរត់ទៅកុំឯងណែត្រូវមើលឲ្យច្បាស់លាស់សិនពួកវាប្រហែលជាមកវិញផងមកដល់ហើយទីនេះឯងចាត់ទុកគ្រូភ្លើឲ្យគ្រូនៅវត្តសៅលិនយូរហើយទីនេះគ្មានទ្វារក្រោយទេអីយ៉ាប្រឡោះឆ្កែឯងឲ្យគ្រូវាដូចឆ្កែមិនទៅទេលោកគ្រូបើលោកគ្រូមិនជួយតាមនឹងទេ
គឺមិនអាចចូលសៅលីងរួចទេ កូនប្រុសដើមទ្រូង5ហាត់ហ៊ានលូនហ៊ានក្រាបអេអោអេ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 អអេអាយ៉ាមិនស្មានថាអាម៉ាស់មុខលើកនេះហើយណែដាច់ខាត់កំប្រាប់គេឲ្យសោះណា ហើយមិនស្មានថាកាលមុនវាចេញពីកន្លែងនេះថ្ងៃនេះត្រូវវាចូលតាមនឹងវិញ ណែកុំនិយាយពីវាទៅវាមកអីឆាប់ដើរទៅ សិស្សច្បងបានផ្ដល់កម្លាំងហើយសិស្សប្អូនក្អួតចេញឈាមកកមកហើយជីបចរក៏បានដើរស្រួលដែរឲ្យតែបានសម្រាប់បន្តិចអស់អីហើយ មិនស្មានថាក្រោយពេលសិស្សច្បងបាក់មីហាត់សម្រេចក្បាច់គុណធំជីរួចកម្លាំងធាតុច្រើនខ្លាំងដល់ម្លឹងអញ្ចឹងបានជាក្បាច់គុណសិស្សប្អូនវាហ៊ុនត្រូវបំផ្លាញអស់លោកគ្រូអាក្រក់មកពីសិស្សនាំទុកច្រើនម្លឹងដល់លោកគ្រូហើយនៅវត្តសៃលិនកណាជាអ្នកធ្វើកណាសុខចិត្តទទួលបានជាប៉ាអ៊ូតាំងចង់ចាប់កណាហើយទុកឲ្យហងឲ្យគុណទទួលខុសត្រូវចុះ ហើយកូន លោកគ្រូកណាក៏គួរតែទទួលខុសត្រូវទុកឲ្យកណានឹងឲ្យគួនទៅប្រយុទ្ធស្លាប់រស់ជាមួយវាជៀសវាងកុំឲ្យនាំទុកដល់សៅលីន បើបានជាអញ្ចឹងបើហើយកូនទៅកណាក៏ទៅជាមួយគ្នាដែរ មិនបានទេក្បាច់គុណរបស់ពួកឯងប្រៀបជាមួយនឹងអេសីប៉ាក់មីមិនបានទេអាត្មាមិនអាចឲ្យសិស្សសៅលិនទៅស្លាប់ទៅទេ លោកគ្រូ មិនមែនអាចចង់លេងមែនតែនទៀតដឹងណា ឲ្យកណាទៅចុះដើមហេតុនៃរឿងនេះគឺកណាអ្នកដែលវាយឆៅវ៉ាន់ឈៀននោះគឺកណាដែរបើបានជាកណាមិនមែនសិស្សសៅលីងហើយទុកឲ្យវូវ៉ៃឃីនទទួលតែម្នាក់ឯងចុះ វៃខិនឯងត្រូវថែរក្សាពុកឯងមិនអាចទៅបានទេ ឯងរត់តែទៅមិនបានពេញឈុតត្រការឲ្យមើលថែណា ហើយកូនអូនក៏ទៅជាមួយគាត់ដែរ បិញឈុន អូនបាននិយាយហើយក្នុងជាតិនេះយើងមិនបែកគ្នាទេ អាយ៉ាឥឡូវមិនមែនលេងសើចទេដណ្ដើមគ្នាអីម្លេះគិតមើលឲ្យច្បាស់លាស់ផងអាក្មេងអើយ ខ្ញុំគិតច្បាស់លាស់ហើយខ្ញុំអត់អីទេទោះបីមានរឿងអីក៏ឯងជួយមើលថែពុកខ្ញុំដែរ ចុះសិលេង នោះចាត់ទុកជាព្រមលិខិតកំ pl លេងទៅចុះលោកគ្រូកណាទៅហើយ វៃខិនឯងទៅមិនបានទេ ហេតុអី ពិតមែនតែឯងត្រូវដេញចេញពីវត្តតែពេលនេះឯងសម្រាប់ឈៅវ៉ាន់ឈៀនឯងនៅជាសិស្សរបស់វត្តដដែលម្ដងនេះមិនត្រឹមតែជាគំនុំតខ្លួនឯងទេក៏ជាប់តាក់ទងគេឈ្មោះវត្តដែរ ត្រូវជីនឹងនិយាយត្រូវបើតាមអាត្មាយល់អេសីប៉ាក់មីមកម្ដងនេះគឺមានគោលដៅទោះបីអាត្មាបកលពួកឯងក៏គេមិនបញ្ឈប់ត្រឹមនេះដែរការប្រយុទ្ធនេះគឺជាមិនផុតទេណា ឆ្នាំនោះលោកគ្រូមានពុទ្ធិកាត្រូវណាស់លោកថាបៈមីមានចិត្តចង្អៀតថ្ងៃក្រោយច្បាស់ជានាំទុកធំឥឡូវវាហាត់សម្រេចក្បាច់ថងជីដើមឡើយអ៊ូមីនិងសិស្សប្អូនរួមទាំងសិស្សប្អូនមីផងក៏អាចទប់ទល់ទាំងបង្ខំដែរប៉ុន្តែពេលនេះហើយក្បាច់គុណសិស្សប្អូនមីត្រូវបាត់បង់អស់តាមមើលគ្មានអ្នកណាជាដៃគូវាទៀតទេ បើអញ្ចឹងមានគ្រោះថ្នាក់ណាស់ពួកវាសម្រុកចូលមកយើងត្រូវស្លាប់អស់ហើយគិតយ៉ាងម៉េចទៅ លោកគ្រូឥឡូវគិតយ៉ាងម៉េចទៅប៉ាក់មីឲ្យយើងបកគលមនុស្សនៅមុនពេលថ្ងៃត្រង់នេះផង ប្រៀបដូចអាត្មានិយាយអំបញ្ញមិញគឺឆាប់ប្រយុទ្ធនេះជៀសមិនផុតទេដល់ពេលនោះអាត្មារួមទាំងសង្ឃលហាន់ទាំង18ចេញប្រយុទ្ធស្លាប់រស់ហើយ 曾经说过向往自